លោកធុនសរាយខ្ញុំបាទសូមជំរាបសួរបាទបាទជំរាបសួរលោកអរគុណលោកដែលបានផ្ដល់កិច្ចសម្ភារជាមួយនឹងវិទ្យុបារាំងអន្តរជាតិ RFI ហើយបានអញ្ជើញមកដល់បន្ទប់ផ្សាយរបស់វិទ្យុយើងដោយផ្ទាល់នៅពេលនេះដោយដែលយើងបានឃើញស្រាប់ហើយថាពេលនេះស្ថានភាពនយោបាយកំពុងតែតានតឹងកាន់តែខ្លាំងឡើងជារារាប់រវាងគណៈបកជាប់ឆ្នោតទាំងពីរគណៈបកសង្គ្រោះជាតិចេះតែបន្តទៀមទាឲ្យបោះឆ្នោតឡើងវិញហើយនឹងឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចុះចេញពីបុកដំណែងចំណែកឯរដ្ឋាភិបាលគណៈបកប្រជាជនកម្ពុជាវិញនៅតែបន្តការងាររបស់ខ្លួនធម្មតាហាក់ដូចជាមិនខ្វល់ខ្វាយនឹងការទៀមទារបស់បកប្រឆាំងទេជាបឋមនេះតើលោកមើលឃើញយ៉ាងដូចម្តេចដែរអំពីស្ថានភាពទូទៅប្រសិនណាបើស្ថានភាពនេះវានៅតែអូសបន្លាយបន្តទៅចឹងទៀតមើលទៅខាងមុខនេះប្រហែលជាពិបាកនឹងជៀសផុតពីអំពើហិង្សាណាតើលោកយល់ឃើញចឹងដែរឬទេសូមអរគុណលោកអេម៉ាណាបាទខ្ញុំមានការបារម្ភហើយបានជាខ្ញុំតែជាអង្គការសង្គមវិលចេះតែមានការគិតថាបើទុកបណ្ដោយសភាពការនេះដោយមកពុំមានដំណោះស្រាយអ្វីមួយដែលសមស្របទេនោះអង្គហ៊ុនសាអាចនឹងផ្ទុះឡើងនៅពេលណាមួយនៅពេលខាងមុខជាមិនខានបើដូច្នេះតើបើតាមកសែតភ្នែករបស់លោកអ្វីទៅជាដំណោះស្រាយសម្រាប់គណៈបកទាំងពីរដើម្បីចាក់ចេញពីវិបត្តិយើងខ្ញុំមានការសង្កេតមួយរវាងគណៈបកទាំងពីរនេះយើងឃើញមានចំណុចកណ្ដាលដូចគ្នាណាចំណុចដូចគ្នានោះពីរដែលខ្ញុំសង្កេតឃើញគឺចំណុចទី1គឺការដែលមិនចង់ឃើញអង្គហ៊ុនសាអាចនឹងផ្ទុះនៅពេលខាងមុខដែរទាំងគណៈបកសង្គ្រោះជាតិក៏ដូចជាគណៈបកប្រជាជនចំណុចទី2យើងឃើញថាទាំងសងខាងនៅតែយល់ថាដំណើរការនៃការបោះឆ្នោតនៅតែជាការប្រកាន់ដោយអ្នកទាំងពីរដែរទោះបីជាគណៈបកសង្គ្រោះជាតិលោកធ្វើបាតកម្មបណ្ណាក៏ដោយក៏លោកនៅតែទៀមទាត្រឹមតែការបោះឆ្នោតដើមវិញហើយចំណុចខាងគណៈបកប្រជាជនក៏លោកនៅតែគិតថានឹងមានការបោះឆ្នោតឡើងវិញដោយពលរដ្ឋក៏បានខិតខំប្រឹងប្រែងដើម្បីទៅរកជំនួយអីទាំងឡាយដើម្បីមកធ្វើកម្លាំងទ្រង់ដូចជាជំរុញជប៉ុនឲ្យជួយធ្វើការតម្លៃទ្រង់ប្រព័ន្ធបោះឆ្នោតអីចឹងនេះជាកិច្ចការដែលឃើញថាទាំងសងខាងនៅប្រកាន់យល់ថាការប្រកួតប្រជែងគ្នាដណ្ដើមអំណាចគ្នានៅតែតាមផ្លូវបោះឆ្នោតដដែលទេអញ្ចឹងយើងឃើញថាចំណុចពីរដូចគ្នាប៉ុន្តែអ្វីដែលខុសគ្នាដែលខ្ញុំសង្កេតឃើញគឺនៅតែពេលវេលាទេអញ្ចឹងបើយើងទៅជែកគ្នាពីពេលវេលាវិញប្រហែលជាអាចនឹងរកចំណុចកណ្ដាលមួយបានបាទថាដូចលោកមានប្រសាសន៍បាញ់មិញហើយថាទាំងគណៈបកប្រជាជនកម្ពុជាទាំងគណៈបកសង្គ្រោះជាតិនឹងមើលឃើញថាកំណែទម្រង់ប្រព័ន្ធបោះឆ្នោតនឹងគឺសំខាន់ណាស់ហើយឥឡូវនេះគណៈបកសង្គ្រោះជាតិទាមទារឲ្យបោះឆ្នោតឡើងវិញក៏ប៉ុន្តែតើការបោះឆ្នោតឡើងវិញនឹងអាចធ្វើភ្លាមភ្លាមបាននេះនៅពេលខាងមុខឆាប់ៗហ្នឹងហើយខ្ញុំចង់និយាយថាយើងមើលពេលវេលាវិញការគណៈបកសង្គ្រោះជាតិលោកចង់បោះឆ្នោតឲ្យបានឆាប់ប៉ុន្តែបើយើងបោះឆោតឆាប់វាដូចជាមានភាពប្រទាំងប្រទើសគ្នានឹងចំហកន្លងមកដែលថាយើងអត់ទទួលស្គាល់នៅលទ្ធផលដែលបោះឆោតដោយប្រព័ន្ធមួយដែលមិនមានភាពប្រក្តីឬមួយក៏មានភាពខ្វះចន្លោះណាហើយបើយើងឲ្យមានការបោះឆោតឆាប់ឆាប់អញ្ចឹងវាត្រូវតែក្រើប្រព័ន្ធដែលមានការខ្វះខាតហ្នឹងបាទអញ្ចឹងអាបញ្ហាវានៅតែអត់ដោះស្រាយវានៅតែមកដដែលណាដូច្នេះអាចនឹងមិនទទួលស្គាល់នៅលទ្ធផលបោះឆោតនៅភាគីម្ដងមួយទៅទៀតទៅខាងមុខហ៎ចំណែកខាងគណៈបកខាងទៀតក៏លោកគិតថាតើតើមានកំណែតម្រង់ណាគាត់ចង់រំមានការកំណែតម្រង់មួយអញ្ចឹងបានន័យថាគាត់ទទួលស្គាល់នៅអ្វីដែលខ្វះខាតនៅក្នុងប្រព័ន្ធបោះឆ្នោតបច្ចុប្បន្ននេះដែរអញ្ចឹងនៅពេលការបោះឆ្នោតខាងមុខនេះទោះឆាប់ឬយូរបន្តិចទៅដែរក៏ត្រូវតែមានការឆ្លងកាត់នៅការកែតម្រង់នៅប្រព័ន្ធបោះឆ្នោតនេះដែរទាំងសងខាងហាក់ដូចជាឃើញថាកំណែតម្រង់នៃប្រព័ន្ធបោះឆ្នោតបច្ចុប្បន្ននេះត្រូវតែធ្វើមុននឹងមានការបោះឆ្នោតយថាហេតុណាមួយនៅពេលខាងមុខបាទឧបមាថាគណៈបកទាំងពីរនោះយល់ស្របគ្នាថាឥឡូវនេះយើងត្រូវបោះឆ្នោតឡើងវិញនៅក្នុងពេលណាមួយហើយជាចាំបាច់ដូចលោកមានប្រសាសន៍បាញ់មិញថាត្រូវមានកំណែតម្រង់យន្តការរៀបចំការបោះឆ្នោតបើតាមយោបល់លោកថាតើយើងគួរប្រើពេលប្រមាណដើម្បីរៀបចំឲ្យមានការកំណែតម្រង់នឹងបានខ្ញុំគិតថាសំខាន់មានការឯកភាពគ្នាមួយសិនថាត្រូវតែធ្វើកំណែតម្រង់ហ្នឹងហើយនឹងមានការរៀបចំការបោះឆ្នោតនៅពេលខាងមុខពេលវេលាយើងអាចនិយាយគ្នាទៅសង្គមស៊ីវិលយើងអាចនឹងជួយជាបច្ចេកទេសជួយជាស្អីស្អីចឹងប៉ុន្តែ
រឿងដែលសម្រាប់ថាការបរិឆេទប៉ុណ្ណាភាគីទាំងពីរអាចនឹងនិយាយគ្នាឧទាហរណ៍ថាឥឡូវមួយឆ្នាំកន្លះឬក៏2ឆ្នាំទៀតនៅក្នុងការកំណែតម្រង់នឹងពីព្រោះថាយើងមិនអាចធ្វើដោយចកចកើបានទេបាទពីព្រោះថាដើម្បីកំណែតម្រង់ឲ្យបានត្រឹមត្រូវយើងមានទស្សនវិជ្ជាច្រើនណាដូចជាទស្សនវិជ្ជាក្នុងការរៀបចំគណៈកម្មការរៀបចំការបោះឆ្នោតទស្សនវិជ្ជានៃការធ្វើបញ្ជីឈ្មោះនេះឲ្យបានត្រឹមត្រូវឡើងវិញអញ្ចឹងវាត្រូវការពេលវេលាណាមួយសមស្របបើសិនបើយើងកលេចទៅមើលជំរឿននៃបញ្ហាដែលកំពុងកើតឡើងបច្ចុប្បន្ននេះយើងឃើញថាភាគីម្ខាងគឺគណៈបក្សសង្គ្រោះជាតិនឹងគឺថាទាមទារដាច់ខាតឲ្យមានការបោះឆ្នោតឡើងវិញហើយឆាប់ឆាប់ហើយនឹងឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចុះចេញពីអំណាចក៏ប៉ុន្តែគណៈបក្សប្រជាជនកម្ពុជានេះគឺបកស្រាយថាការបោះឆ្នោតឡើងវិញនឹងមិនអាចធ្វើបានទេពីព្រោះថាបើយោងតាមច្បាប់មាត្រា78រដ្ឋធម្មនុញ្ញនឹងថាទាល់តែក្នុងអាណត្តិក្នុងបរិយាកាសមួយឆ្នាំនឹងរដ្ឋាភិបាលត្រូវបានទម្លាក់ពីរដងទើបឲ្យរដ្ឋសភានឹងរំលាយនឹងបោះឆ្នោតបានបើតាមយោបល់លោកតើនេះជារនាំងផ្លូវច្បាប់ដែលរៀបរៀងមិនអាចឲ្យបោះឆ្នោតមុនអាណត្តិបានឬមកក៏យើងអាចមានលទ្ធភាពមួយណាទៀតដើម្បីចេញរួចបាទយើងនិយាយអំពីច្បាប់មាត្រា78នៃរដ្ឋធម្មនុញ្ញនេះវាទាល់តែការបោះឆ្នោតយើងកន្លងមកមានការទទួលឯកភាពគ្នានៅក្នុងការទទួលស្គាល់នៅលទ្ធផលអានេះយើងអាចនិយាយអំពីបញ្ហាយុត្តិមេត្តាទី78បានប៉ុន្តែឥឡូវនេះបញ្ហាវាមិនមែនអញ្ចឹងបាទវាជាបញ្ហាដែលទាំងសងខាងទទួលស្គាល់ដែរអញ្ចឹងមិនដូចខ្ញុំបានបញ្ជាក់មិញអញ្ចឹងគឺថាគណៈបក្សសង្គ្រោះជាតិលោកថាមិនប៉ុន្តែអានឹងតែនឹងមួយយ៉ាងហ្នឹងប៉ុន្តែចំណែកខាងគណៈបក្សប្រជាជនវិញលោកអំពីវនីលទៅរកជំនួយដើម្បីមកធ្វើកម្លាំងតម្រង់ប្រព័ន្ធបោះឆ្នោតហ្នឹងអញ្ចឹងខ្ញុំមានន័យថាលោកទទួលស្គាល់ដោយស្ងៀមស្ងាត់នៅអ្វីដែលជាភាពមិនប្រក្រតីដែលកើតមានឡើងនៅក្នុងប្រព័ន្ធបោះឆ្នោតហ្នឹងហើយអញ្ចឹងបានន័យថាយើងឈប់និយាយអំពីបញ្ហាអ្វីដែលជាបញ្ហាដែលធ្វើឲ្យមានការរះស្ទះទៅអញ្ចឹងយើងគួរតែបើកចិត្តឲ្យទូលាយដែលគិតប្រយោជន៍ប្រជាជាតិធំពីព្រោះថាប្រសិនបើមានអំពើហិង្សាកើតឡើងទៅបញ្ហានេះវាអាចធ្វើឲ្យមានផលប៉ះពាល់ទាំងអស់គ្នាដល់សង្គមដល់ប្រជាជាតិយើងទាំងមូលតាមពិតទៅយើងឃើញថាគណៈបកទាំងពីរគណៈបកសង្គ្រោះជាតិនិងគណៈបកប្រជាជនកម្ពុជានោះបានព្រមព្រៀងគ្នាចំណុចមួយសំខាន់ណាស់តាំងពីការចរចាគ្នាក្នុងជំនួបកម្ពុជាតាំងពីខែកញ្ញាកន្លងទៅនោះឃើញថាគណៈបកទាំងពីរបានយល់ព្រមព្រៀងគ្នាថានឹងបង្កើតយន្តការរួមគ្នាមួយដើម្បីធ្វើកំណែតម្រង់នៃការបោះឆ្នោតប៉ុន្តែក្រោយមកស្រាប់តែគេទុកចោលបញ្ហានឹងទៅវិញស្រាប់តែមានបដកម្មផ្ទុះឡើងតើលោកអាចផ្ដល់យោបល់យ៉ាងម៉េចចំពោះគណៈបកទាំងពីរនោះថាស្អីទៅជាបញ្ហាដែលនាំឲ្យបដកម្មចុះឡើងរាល់ថ្ងៃហើយមិនព្រមចូលទុកចោលចាស់ខ្ញុំគិតថាបញ្ហារឿងដែលខ្វះជំនឿជឿជាក់ទៅលើគ្នាអព្ភិបញ្ហាមួយសំខាន់ដែរអញ្ចឹងនៅពេលដែលយើងឯកភាពគ្នាថាមានការព្រមព្រៀងការបរិឆេទណាមួយនៃការបោះឆ្នោតហើយយើងនាំគ្នានិយាយអំពីកំណែតម្រង់នឹងអាចលាក់ទៅហើយដែលមាន time frame មានគេហៅថាការបរិឆេទច្បាស់លាស់អំពីការអនុវត្តឬគម្រោងកំណែតម្រង់នឹងច្បាស់លាស់ទៅខ្ញុំគិតថាប្រហែលជាបង្កើតនៅបរិយាបថមួយដែលធ្វើឲ្យមានការជឿជាក់គ្នាវិញព្រោះបើសិនជាសន្យាចោលអញ្ចឹងហើយដែលគ្មានការដូចជ័យគ្នាឲ្យម៉ត់ចត់ហើយមានការបរិឆេទច្បាស់លាស់ពីដំណាក់កាលណាទៅដំណាក់កាលណាត្រូវកែតម្រង់អីហើយឲ្យឃើញជាជំហានហើយថាចប់ពេលណាកំណត់ពេលណាច្បាស់លាស់អានឹងគឺថាជាកាត់បញ្ហាមួយដ៏សំខាន់តែបើម្នាក់រឿងតឹងថាមិនព្រមរៀងខ្លួនចុះបើសិនជាអង្គើហាសាកាលណាក៏វាយ៉ាងម៉េចបាទមានន័យថាតុកចរចាប្រហែលជាផ្ដល់លទ្ធផលជាងបដកម្មឬមួយយ៉ាងម៉េចខ្ញុំគិតថាម្នាក់គួរតែពិចារណាដែរឧទាហរណ៍ថាឥឡូវហិង្សាកើតឡើងបាទឧទាហរណ៍ថាមានសេណារីយ៉ូ2ចចណាយើងមិនគិតថាសេណារីយ៉ូមានច្រើនទេសេណារីយ៉ូ1ថាខាងគណៈបកកម្មាណៃគាត់បង្ក្រាបបានចុះបាទណាដោយសារការម្លាប់ការចាប់ដាក់គុកបណ្ដឹងដឹកនាំប្រឆាំងឲ្យចេញក្រៅឬក៏បាញ់សម្លាប់អីយ៉ាងម៉េចអានេះជាសេណារីយ៉ូទី1ថាគាត់ឈ្នះចុះ
ឈ្នះរួចធ្វើអីបាទឈ្នះរួចគាត់ធ្វើគេកុំដាំទេគេត្រូវកោតទោសពេញពិភពលោកអញ្ចឹងអាចំនួយអាការគៀបសង្កត់ខាងនយោបាយខាងសេដ្ឋកិច្ចខាងស្អីស្អីហ្នឹងវានឹងមកអញ្ចឹងរដ្ឋាភិបាលដែលឈ្នះដោយកម្លាំងបាយនេះដែលរក្សាអំណាចដោយកម្លាំងបាយដោយកម្លាំងអាវុធនេះតើត្រូវធ្វើអីទៀតមិនត្រូវតែធ្វើម៉េចរៀបចំការបោះឆ្នោតមួយឲ្យឆាប់តាមឲ្យគេទទួលស្គាល់វិញឃើញអញ្ចឹងមិនដូចតែគ្នាអញ្ចឹងបើយើងរៀបបាក់បោះឆ្នោតឲ្យនៅពេលមុខហ្នឹងទៅកុំឲ្យមានបញ្ហាកោតទោសមកហើយម្យ៉ាងទៀតគាត់ក៏បាត់ប្រជាប្រិយនៅពេលបោះឆ្នោតខាងមុខដូចជាការធ្វើនៃរដ្ឋបាលថាក់ស៊ីនកន្លងមកគាត់ព្រោះអំណាចយោធាមិនអាចថិតថេរគង់វង្សជារៀងរហូតទៅបានទេដោយមិនមានការរៀបចំការបោះឆ្នោតឲ្យបានជាឆាប់ជាទីបំផុតដែលអាចធ្វើទៅបានដើម្បីឲ្យរបបរបស់ខ្លួនហ្នឹងមកមានវិសានុគមភាពវិញអញ្ចឹងយើងឃើញថាត្រូវតែរៀបចំការបោះឆ្នោតណាឃើញហើយបានឆាប់តែអាចធ្វើទៅបានពេលគឺយើងឃើញរបបយោធាទាំងអស់នៅក្នុងពិភពលោកនៅពេលដែលធ្វើរដ្ឋប្រហាររួចឬមួយក៏ធ្វើការបង្ក្រាបដោយយោធារួចត្រូវតែរៀបចំការបោះឆ្នោតឲ្យឆាប់ជាទីបំផុតដែលអាចធ្វើទៅបានជាណារយោទី2បើសិនជាខាងអ្នកដែលប្រើប្រាស់កម្លាំងវិជារាស្ត្រឈ្នះវិញយើងបង្កើតនៅបបធមមួយណាបបធមដណ្ដើមអំណាចដោយកម្លាំងបាយហើយណាបើសិនជាថ្ងៃក្រោយទៅអ្នកណាមានអំណាចខ្លាំងទៀតអញ្ចឹងគេអាចប្រើអំណាចកម្លាំងហ្នឹងមកដណ្ដើមអំណាចវិញនៅក្រៅប្រព័ន្ធរបស់ស្ដៅនៅក្រៅប្រព័ន្ធរបស់ស្ដៅអញ្ចឹងយើងបង្កើតបបធមនៃការដែលដណ្ដើមអំណាចគ្នាដោយហិង្សាហើយឃើញណាយើងឈ្នះមិនប៉ុន្តែយើងឈ្នះដោយកម្លាំងណាមិនមែនឈ្នះដោយការបោះឆ្នោតហើយបើយើងឈ្នះហើយយើងមិនត្រូវរៀបចំការបោះឆ្នោតវិញទេដូច្នេះវាទៅតែមករបស់បោះឆ្នោតវិញទាំងអស់គ្នាបើចឹងយើងរស់មកបោះឆ្នោតវិញមិនក៏យើងមិនដូចគ្នាមុនក៏អត់កអបសាកាលើបាទទាំងសងខាងអត់មានណាចំណេញគ្នាបាទបាទនិយាយដល់ចំណុចនេះគឺជាការពិតហើយយើងឃើញថាឥឡូវនេះមួយខាងគឺសំអាងទៅលើឆន្ទៈប្រជាពលរដ្ឋគណៈបកសង្គ្រោះជាតិអះអាងថាខ្លួនធ្វើអ្វីៗទៅតាមឆន្ទៈរបស់ប្រជាពលរដ្ឋអ្នកគ្រប់គ្រងរបស់ខ្លួនចំណែកគណៈបកប្រជាជនវិញថាខ្លួនក៏មានអ្នកគ្រប់គ្រងរបស់ឆ្នោតយ៉ាងដែរក៏អញ្ចឹងចូលគ្នាអត់ចុះអញ្ចឹងមានន័យថាអ្វីទៅជាឆន្ទៈពលរដ្ឋក្នុងនៃប្រជាធិបតេយ្យបាទខ្ញុំថាមានតកាសម្ដែងមតិនយោបាយនឹងឯងបាទនៅក្នុងប្រជាធិបតេយ្យសង្គមប្រជាធិបតេយ្យអំណាចធំគឺអំណាចរាសនឹងឯងអញ្ចឹងអំណាចរាសនៅទៅណាអំណាចរាសនៅទៅនឹងឯងនៅកន្លែងដែលការសម្ដែងមតិនយោបាយនឹងអញ្ចឹងការសម្ដែងមតិនយោបាយដែលសំខាន់ជាងគេនោះគឺពេលបោះឆ្នោតនឹងឯងហើយបើការបោះឆ្នោតម្ដងយើងតែងតែឈ្លោះគ្នាដោយសារតែប្រព័ន្ធបោះឆ្នោតនឹងមិនល្អមិនត្រឹមត្រូវគឺយើងឈប់រៀបលបែងចាស់កម្រិតនឹងទៀតទៅយើងគួរតែដោឲ្យបានពីថ្ងៃនេះទៅយើងគួរតែដោរៀបចំប្រព័ន្ធបោះឆ្នោតមួយឲ្យត្រឹមត្រូវដើម្បីឲ្យមានការទុកចិត្តទៅលើប្រព័ន្ធបោះឆ្នោតនឹងទៅទើបសង្គមយើងមានស្ថិរភាពមួយជាប់លាប់បាទអញ្ចឹងមានន័យថាទោះក្នុងកលតិសណាក៏ដោយកម្ពុជាយើងមិនត្រូវបោះបង់ចោលគន្លងនៃការបោះឆ្នោតទេបាទអានេះជាកម្រិតរបស់ខ្ញុំហើយអ្នកណាដែលគិតថាអាចនឹងរក្សាអំណាចឬកណ្ដាលអំណាចបានដោយកម្លាំងបាយគួរតែពិចារណាឡើងវិញបាទបាទសូមអរគុណជាថ្មីម្ដងទៀតចំពោះលោកធុនសរាយប្រធានអង្គការអាត6ដែលបានចំណាយពេលវេលាផ្ដល់កិច្ចសម្ភាសជាមួយវិទ្យុបរិញ្ញអន្តរជាតិ RFI អរគុណហើយនឹងសូមជម្រាបលាលោកបាទសូមអរគុណលោកមនុស្ស